្នាក់នាយកហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជាបានថ្លែងអំណរគុណដល់អ្នកព័ត៌មានជាតិនិងអន្តរជាតិដែលតែងតែជួយផ្សព្វផ្សាយព័ត៌មានពិតពីកម្ពុជាជាពិសេសលើការអភិវឌ្ឍរបស់ជាតិកម្ពុជាសម្តេចនាយកចាត់ទុកការផ្សាយទាំងនោះជាការរួមចំណែកមួយដល់ការអភិវឌ្ឍរបស់កម្ពុជាការថ្លែងអំណរគុណរបស់សម្តេចនាយកហ៊ុនសែនបានធ្វើឡើងតាមរយៈ Facebook នៅព្រឹកថ្ងៃអាទិត្យទី12ខែមករាឆ្នាំ2020ជាមួយនឹងការថ្លែងអំណរគុណអ្នកព័ត៌មានហើយនោះសម្តេចនាយកក៏បានឆ្លៀតផ្ញើសេចក្តីនឹករលឹកដល់ប្រជាពលរដ្ឋខ្មែរនិងបានសួរសុខទុក្ខក៏ដូចជាសួរពីដំណើរកំសាន្តនៅថ្ងៃឈប់សម្រាកផងដែរសម្តេចនាយកហ៊ុនសែនក៏បន្តរំលឹកពីគុណតម្លៃនៃសុខសន្តិភាពសម្តេចនាយកបានគូបញ្ជាក់ថាក្នុងពេលប្រទេសជាតិមានសុខសុវត្ថិភាពដូចសពថ្ងៃប្រជាពលរដ្ឋចង់ទៅកំសាន្តសប្បាយនៅទីជិតឬឆ្ងាយក៏មិនភ័យព្រួយដែរសម្តេចនាយកបន្តថាមានទីកន្លែងកំសាន្តល្អៗនិងរមណីយដ្ឋានស្អាតៗជាច្រើនដែលត្រូវបានរៀបចំឡើងក្រោយពីប្រទេសជាតិមានសុខសន្តិភាពសម្តេចនាយកបានសង្កត់ធ្ងន់ថាកម្ពុជាដាច់ខាតត្រូវតែមានសន្តិភាពដើម្បីមានឱកាសនិងពេលវេលាអភិវឌ្ឍប្រទេសឲ្យរីកចម្រើនសម្តេចនាយកហ៊ុនសែនបានបញ្ចប់សាររបស់ខ្លួនដោយពាក្យថាអរគុណសន្តិភាព